危难里，其余成败得失很小事，人存活无下次，生分了寻意义，疾病如何医，曾受重创的心却最难救治，无惧最暗一天，前来赠你光线，若高金伴随身边，无憾挺起双肩，未怕承受风险，即使有权一手变天，都知我仍可选择良善。បាត់បង់គុណធម៌ជាពេទ្យលោកយល់ថារឿងនេះជារឿងតូចតាចទេពួកយើងគឺជាគ្រូពេទ្យក្នុងនាមជាគ្រូពេទ្យពេទ្យចុះបន្ទប់ព្រះកាត់អាចកត់តែរឿងមួយទេគឺសង្គ្រោះអ្នកជំងឺដែររបៀបម៉េចគ្រូពេទ្យម្នាក់មិនលុបលុននឹងប្រាក់លុបលុននឹងអំណាចគេចង់ឲ្យគម្រោងការដំណើរការចង់ឲ្យ FP ចូលទីផ្សារមិនត្រឹមតែចង់ធ្វើគ្រូពេទ្យទេចង់ធ្វើស្ដាច់នៅទីនេះផងទូជាលេខចុងសេចង់បង្កើតស្ដាច់ក៏ត្រូវជ្រើសរើសបេក្ខភាពដែលស័ក្តិសមដែរថោមីច្បាស់ជាដូរគំនិតឲ្យតែគេព្រមប្រជែងគេច្បាស់ជាបានមហាជនគ្រប់គ្រងហើយដល់បន្ទប់ជំងឺរួយប្រហែលថ្ងៃនេះនៅឈឺមុខរបួសទេអត់ទេត្បិតតែអត់ឈឺមុខរបួសតែមិនទាន់ជាសះស្បើយឡើយដូច្នេះប្រហែលថ្ងៃនេះចុះពីលើក្រែមិនបានឡើយដឹងទេដឹងហើយពេលណិតប៉ូតាស្យូមគេរាល់ថ្ងៃកុំឲ្យអេឡិចត្រូលីតច្បុកច្បាលចាស់ខ្ញុំដឹងហើយអ្នកគ្រូពេទ្យឆឹងហេតុអីគ្រូពេទ្យថាំងមិញប្រហែលថ្ងៃនេះអត់ឃើញមកអាលោកគ្រូពេទ្យថាំងមិញមានអ្នកជំងឺច្រើនណាស់ដូច្នេះមិនប្រកាសថាមកមើលស៊ឺមិញរាល់ថ្ងៃទេអារលោកគ្រូពេទ្យថាំងធ្វើអីលោកមិនលោកគ្រូពេទ្យថាំងមិញមកមើលខ្ញុំអាចខ្ញុំទេប្រាថ្នាមួយខ្ញុំគិតពេលថ្ងៃហើយគិតមិនឃើញចម្លើយទេអ្នកម៉ាក់ឆ្មាខ្មៅពណ៌ខ្មៅឆ្មាសពណ៌សចុះឆ្មាដែលធ្លាក់ចូលទឹកមានពណ៌អីម៉ាក់ទីអត់ដឹងទេអត់ដឹងទេបានហើយជាងសន្យានឹងឯងជួបគ្រូពេទ្យថាំងចាំមើលសួរឲ្យបានចម្លើយហើយនឹងមកប្រាប់ភ្លាមណាល្អឥឡូវត្រូវស្ដាប់បង្គាប់ឲ្យនៅលៀងរបួសឲ្យឯងយើងនឹងមកឯងទៅធ្វើការហើយណាចាគេងឲ្យស្រួលទៅណាចាំមកមើលឯងទៀតបាយបាយខានីឯងដឹងទេថ្ងៃនេះម្ដាយរបស់វ៉ាងជឿឈៀងណាត់លោកប្រធាននឹងវាយធីប្រជុំប្រហែលជាចង់ដេញដាល់កំហុសឲ្យវាកាត់ឲ្យកូនប្រុសគេប្រាជ័យយានប្រាប់ខ្ញុំហើយយប់មិញគេនៅទល់ភ្លឺរៀបចំតេណន័យដើម្បីបកស្រាយប្រាប់ភេកីពីការសម្រេចចិត្តវាកាត់ខ្ញុំគិតថាមិនមានបញ្ហាអីទេតែឯងដឹងទេអ្នកណាសាច់ញាតិអ្នកស្លាប់មកគេជួលមេធាវីគឺអ៊ូយ៉ុងយីរកដល់អ្នកតំណាងរាជទៅហើយខ្ញុំយល់ថារឿងនេះមិនងាយចប់ទេអ្នកណាជាអ្នកធ្វើកំបិតគោលខ្ញុំជឿថាការសម្រេចចិត្តរបស់វៃធីគឺមិនខុសឡើយកុំរស់ជំងឺដែលខូចសរសៃប្រសាទខួរក្បាលជាច្រើននេះពេល5ឆ្នាំថ្មីៗនេះមិនសូវជួបទេ5ឆ្នាំមកនេះគ្រូប៉ិតកំបិតគោលដែលមាន6ភាគឡើងលើសត្វតែជ្រើសរើសវិធីកាត់ចោលសរសៃប្រសាទដែលខូចហើយអត្រានៅទូក្នុងករណីទាំង6មាន 67%ដោយឆ្នះគ្រូពេទ្យយ៉ាងក្នុងដំណាក់កាលវះកាត់គាត់ជ្រើសរើសវិធីវះកាត់បែបហ្នឹងពិតជាសមហេតុផលណាស់ព្រោះនេះជាវិធីដែលអ្នកជំងឺមានអត្រានៅរស់ច្រើនជាងគេនៅចំពោះមុខទាំងអស់គ្នាជារបាយការណ៍នៃគម្រោងជំងឺខូចសរសៃប្រសាទខួរក្បាលរបស់មន្ទីរពេទ្យបរទេសល្បីឈ្មោះមួយចំនួននៃផ្នែកសរសៃប្រសាទខួរក្បាលក្នុងរបាយការណ៍លើកឡើងថាចង់ព្យាបាលសរសៃប្រសាទដែលខូចគឺទៅមួយរួចទេកាត់ចោលសរសៃប្រសាទដែលខូចបើតើអាចប៉ះពាល់មុខងារផ្សេងទៀតរបស់អ្នកជំងឺប៉ុន្តែបើមិនអញ្ចឹងទេសរសៃប្រសាទដែលខូចនឹងធ្វើការសង្កត់បណ្ដាលឲ្យផ្នែកក្រមនៃខួរក្បាលប៉ោងហើមនៅក្នុងគម្រោងជំងឺ100មានតែអ្នករស់5នាក់ទេលោកស្រីប៉ាង
លោកមុនខ្ញុំបានប្រាប់ហើយថាវ៉ាងជើងឈៀងកូនប្រុសរបស់អ្នកស្រីប្រតិវេកាត់រួចកាត់មានជំងឺហត់បណ្ដាលឲ្យបេះដូងទ្រុឌទ្រោមស្លាប់នេះគឺជាហានិភ័យប្រកបជាមានក្នុងការវេកាត់ខ្នាតធំនេះមិនមែនជាកំហុសគ្រូប៉ែទេអ្នកគ្រូប៉ែលីក្រៃរបាយការណ៍របស់នេះបញ្ជាក់ថាបើសិនជាមិនប្រើវិធីនោះទេអ្នកជំងឺមានអត្រារស់តែ 5% តែប៉ុណ្ណោះទេមិនក៏ថាវ៉ាងជើងឈៀងមិននៅក្នុងកម្រិត 5% នោះអ្នកដំណាងរីអ៊ូលោកនឹងថាស្ថានភាពគេត្រូវគ្រប់កំភ្លើងនៅពេលនោះតែធ្ងន់ធ្ងរប៉ុណ្ណាទេលោកគ្រូប៉ែតយ៉ាងគ្រាន់តែធ្វើតាមវិធីតែប៉ុណ្ណោះបានហើយបានហើយស្ងប់អារម្មណ៍ទៅកាលវាកាត់មានឧបទ័យហេតុសាច់ញាតិអ្នកជំងឺមានចង្អល់គឺជារឿងធម្មតាបានជាអ្នកត្រីវាងឲ្យអ្នកតំណាងរាអ៊ូមកដោះស្រាយរឿងនឹងពួកយើងគួរតែបកស្រាយច្បាស់ទៅរីឯកាលវាកាត់នឹងពួកយើងវិនិច្ឆ័យយោងទៅតាមឯកទេសតែប៉ុណ្ណោះឯងណាហើយទីលោកគឺជាអ្នកវាកាត់កម្រិតគោលលោកបកស្រាយមកផ្លិតទៅខ្ញុំយល់ពីអារម្មណ៍សាច់ញាតិអ្នកស្លាប់បាត់បង់ញាតិទៅហើយការសម្រេចចិត្តប្រាវិធីលើកនេះខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាថាគឺត្រឹមត្រូវទោះជាអខ្ញុំធ្វើម្ដងទៀតទោះជាធ្វើ100ដងទៀតក៏ខ្ញុំនៅតែប្រាវិធីនឹងដដែលធ្វើទៅថាកោប្រុសអ្នកស្រីវាងជាអ្នកជំងឺវិកលចរិតហើយក៏ជាជនល្មើសបង្កស្នាមរបួសតែលោកមិនអាចមើលស្រាលនូវសិទ្ធិរស់រានរបស់គេនោះទេលោកសីវ៉ាងលោកសីជាសញ្ញាតរបស់អ្នកស្លាប់តើលោកសីអាចទទួលយកនឹងការបកស្រាយរបស់មន្ទីរពេទ្យទេខ្ញុំគឺខ្ញុំគ្រាន់តែចង់រកយុត្តិធម៌ឲ្យអាឈៀងតែប៉ុណ្ណោះអឺបានជាអញ្ចឹងខ្ញុំនឹងប្រកល់រឿងនេះឲ្យទៅខាងមន្ទីរដោះស្រាយតែម្ដងទៅវិធីនឹងគឺមិនដឹងថាលោកស្រីវ៉ាងនិងលោកតំណាងរាជយល់យ៉ាងម៉េចទេអឺសុំទោសលោកគ្រូប៉ែតយ៉ាងខ្ញុំចង់សួរមួយម៉ាត់ទៀតណាលោកដូចជាសមាជិកគណៈកម្មការផ្នែកកិច្ចការសុខាភិបាលតើមែនទេបាទមកតាមឋានៈរបស់លោកគ្រូប៉ែតយ៉ាងនៅមន្ទីរអភិវឌ្ឍវិទ្យាសាស្ត្រខ្ញុំខ្លាចប៉ះពាល់ដល់ជំហរកណ្ដាលនៃការស៊ើបអង្កេតលើកនេះអញ្ចឹងមិនមានដំណាភៀបខាងលោកសីវ៉ាងទេខ្ញុំអាចធានាខ្ញុំនៅប្រាប់នាយកមន្ទីរដោយផ្ទាល់ទៀតផងណាម្យ៉ាងទៀតខ្ញុំមិនជ្រៀតជ្រែកការស៊ើបរបស់ក្រុមទុច្ចរិតទេតាមតំណាក់តំណងរបស់វ៉ៃធីជាមួយនឹងម៉ាទីនខ្ញុំជឿថាទោះជាលោកមិនហាមាត់ក៏មនុស្សជាច្រើនជួយលោកដែរខ្ញុំនឹងគោរពតាមឋានានុក្រមនៃការស៊ើបអង្កេតតែខ្ញុំចង់ប្រាប់លោកថាទោះជាលទ្ធផលស៊ើបអង្កេតថាលោកត្រឹមត្រូវ 100% ក៏ដោយក៏ខ្ញុំជួយលោកសីវ៉ាងពីសំណងរដ្ឋបវីនេះមកវិញដែរគ្រូប៉ែនណាឆាប់ចេញមកទៅចេញមកគ្រូប៉ែនណាកំលោឡាអីកំលោឡាអីទីនេះមានច្បាប់ទម្លាប់មកមុននឹងមកក្រោយមិនចឹងខ្ញុំចោះឈ្មោះឲ្យពួកលោកសិនចឹងចោះឈ្មោះស្អីឲ្យឈ្មោះស្អីគ្រូប៉ែនចេញមកចាំទៅដល់គាត់ទៅនិយាយគ្នាចាំមកធ្វើស្អីហ្នឹងពួកយើងមករកលោកគ្រូប៉ែនណាត្រូវហើយទីនេះគឺមន្ទីរពេទ្យបាទចង់មកមើលជំងឺរំខានតខានអត់ទៅណែតើលោកអញជាអ្នកណាទៅបាទធំរបស់យើងហូរឈាមឆាប់ខំឈាមបកទៅរបស់យើងទៅមានគ្រូថាគាត់ចេញឃ្លីហើយចេញមកគំរាមប៉ណ្ងប៉ូលីសស្អីចង់ប៉ណ្ងប៉ូលីសផងតែមែនទេប៉ណ្ងប៉ូលីសចង់ប៉ណ្ងប៉ូលីសស្អីទៅអីទៅបាទមាត់ស្អីមាត់ស្អីទៅមាត់យកទៅវិញទៅហើយទៅឈរនៅមកខាងទៅអ្នកគ្រូពេទ្យពួកខ្ញុំមិនមែនមកបង្ករឿងទេណាតាពេលណាទើបដល់វិញពួកខ្ញុំសុំស្កែនលោកឈ្មោះអីលីយ៉ាវស៊ីងចោះឈ្មោះហើយណាចុះឈ្មោះរួចច្បាស់ជាប្រាប់លោករំស្បាយឲ្យគេទៅចុះឈ្មោះបងធំរបស់ខ្ញុំទៅបាទបានហើយនឹងស៊ីមទៅហេតុគ្រូពេទ្យគ្រូពេទ្យអ្នកគ្រូពេទ្យទៅវាមិនមែនតែប៉ុណ្្នឹងទេបើមិនចឹងខ្ញុំខំរត់មកមន្ទីរពេទ្យធ្វើអីអញ្ចឹងលោកមិនស្រួលនៅត្រង់ណាទៀតអអំបាញ់មិញនេះខ្ញុំលីបកូកាអ៊ីនអស់5កញ្ចប់ឯណោះខ្ញុំខត់អ្នកទៅពីកុំឲ្យទៅចង់ធ្វើឲ្យរឿងធំនឹងវាខ្លាយទៅជារឿងតូចប៉ុណ្ណោះឯងយ៉ាងណោះវ៉ៃធីក៏ជាអនុប្រធានមន្ទីរពេទ្យ MP ដែរ
បើធ្វើឲ្យរឿងនេះឡើងដល់តុលាការវិញនោះសុទ្ធតែមិនល្អចំពោះ YT និងមន្ទីរពេទ្យយ៉ងយាលោកយល់ថាមានវិធីដោះស្រាយផ្សេងពីនឹងទេ YT ធ្លាប់ជួយដល់ភរិយារបស់ខ្ញុំខ្ញុំក៏មិនចង់ធ្វើគេពិបាកដែរប៉ុន្តែលើកនេះលោកស្រីវាងក៏ទៅដល់ការិយាល័យរបស់ខ្ញុំពឹងឲ្យខ្ញុំជួយខ្ញុំមិនអាចបាក់ភ្នែកម្ខាងបិទភ្នែកម្ខាងទេពីព្រោះខ្ញុំគឺជាតំណាងរាស្ត្រតំណាងរាស្ត្រត្រូវតែជួយដល់ប្រជាពលរដ្ឋសញ្ញាអ្នកជំងឺសង្ស័យចំពោះការពាក់កាត់គឺជារឿងធម្មតាទេខ្ញុំចង់ប្រាប់លោកអ៊ូយ៉ងយៀតថាវិធីវាក់កាត់ឲ្យវាងជឿជាងគឺសំអាងទៅលើជំនាញខ្ញុំធ្វើការវិនិច្ឆ័យខ្ញុំជឿថាពេទ្យផ្នែកសរសៃប្រសាទភ្នែកច្រើនប្រឈមនឹងស្ថានភាពនឹងពួកគេវិនិច្ឆ័យដូចជាខ្ញុំចឹងដែរអ្នកតំណាងរាអ៊ូឥឡូវខ្ញុំអាចប្រាប់លោកយ៉ាងជាក់លាក់ថាមិនថាសមាជិកនៃក្រុមស៊ើបជាគ្រូពេទ្យណានោះទេលទ្ធផលចុងក្រោយដូចតែគ្នាទេអ្នកជំងឺគឺស្លាប់ដោយអកុសលអត់ពាក់ព័ន្ធទាំងស្រុងនៃវិធីវាកាត់អីនោះទេខ្ញុំស្មានដល់លទ្ធផលគឺអញ្ចឹងតែហើយដូច្នេះហើយប្រហែលថ្ងៃទីនេះខ្ញុំនឹងណាត់មិត្តភ័ក្តិមេធាវីរបស់ខ្ញុំប្រហែលអ្នកមកពិភាក្សាគ្នាសិក្សាអំពីសំណងពីខាងពួកលោកអញ្ចឹងលោកឆ្លៀតសួរមិត្តភ័ក្តិមេធាវីរបស់លោកទៅថាតើតុលាការសំអាងលើគោលការណ៍អីវ៉ៃតម្លៃរឿងក្តីនឹងជាលទ្ធផលក្រុមស៊ើបអង្កេតរបស់មន្ទីរក៏បានរាយការណ៍អ្នកឯកទេសរបស់គ្រូពេទ្យឯករាជ្យហើយរឿងក្តីនេះគឺបង្ខំលុយនិងពេលវេលាច្បាស់ណាស់ខ្ញុំយល់ថាលោកចាំបាច់ទៅបោះស្រាយប្រាប់លោកស្រីវាងឲ្យបានច្បាស់ទេកុំអរំអីការីរបស់ខ្ញុំស្នើសុំជំនួយច្បាប់ឲ្យលោកនិងលោកស្រីវាងហើយដូច្នេះហើយទោះជារឿងក្តីនេះដឹងថាចាញ់ក៏ខ្ញុំនៅតែធ្វើការប្រឹងប្រែងដែរអឺបានហើយបានហើយចុងយាលោកកុំគិតអញ្ចឹងអីណាខ្ញុំដឹងលោកនៅខឹងនឹង YT ជំទាស់នឹងលោកក្នុងគម្រោងកំណែវិជ្ជសាស្ត្រឥឡូវមានតែបីអ្នកយើងទេមានរឿងអីនិយាយគ្នាត្រង់ត្រង់ទៅបាន YT ខ្ញុំដឹងថាលោកប្រហែលជាដឹងច្បាស់ហើយផ្ទៃក្នុងរបស់ក្រសួងបានសម្រេចចិត្តថាជប់បន្តកុងត្រាជាមួយនឹងលោកគ្រូប៉ែលីហើយហើយនេះហើយខ្ញុំចង់សួរលោកថាតើលោកបានត្រៀមខ្លួនដើម្បីទទួលតំណែងជាប្រធានមន្ទីរពេទ្យ MP ហើយមែនទេនិយាយត្រង់មកបានបើសិនជាលោកព្រមបដូរគំនិតប្រកាសប្រាប់ខាងក្រៅថាលោកគ្មានបំណងទទួលតំណែងពីមន្ទីរពេទ្យទេអញ្ចឹងខ្ញុំអាចទូរស័ព្ទទៅលោកស្រីវាងបញ្យល់គាត់ឲ្យជប់ដេញដោលពីរឿងនេះតទៅទៀតខ្ញុំដឹងថាឯងចង់កាត់តំណែងខ្ញុំចង់ដើម្បីរុញគម្រោងកំណែវិជ្ជសាស្ត្រទៅរលូនទៅមុខតែឯងមានបានគិតច្បាស់ទេបើប៉ណ្ដឹងផ្ដាល់រឿងនេះដល់តុលាការនិងពន្យាពេលជួបប៉ុណ្ណានោះមួយឆ្នាំពីរឆ្នាំក៏មិនប្រកាសថាមានលទ្ធផលដែរបើឯងមានរឿងក្តីតោងទាមជាប់នៅខ្លួនខាងគណៈកម្មការសិលឹកឆ្នោតឯងអាចឡើងគ្រប់ទេអឺឥឡូវចេះចោះបើសិនជាលោកយល់ព្រមទូរស័ព្ទទៅលោកសីវាងភ្លាមទុកថាមិនមានរឿងអីកើតឡើងចោះយកយីអលោកកុំបខំគេអីវ៉ៃធីជាតារាក្នុងវិស័យពេទ្យណាគេធ្វើជាប្រធានពេទ្យឬអត់គឺសុទ្ធតែអត់ជាអត្តពលអីទេវ៉ៃធីឯងមានរឿងក្តីជាប់នៅខ្លួនអ្នកនៅខាងក្រៅគេនឹងគិតយ៉ាងម៉េចក៏មកហានពេលខ្ញុំខ្ញុំបានត្រៀមខ្លួនដណ្ដើមតំណែងមន្ទីរពេទ្យទាំងស្ពីរឿងក្តីហើយនិយាយរួមកៅអីប្រធានមន្ទីរពេទ្យខ្ញុំដឹងតែអង្គុយហើយគម្រោងកំណែវិជ្ជសាស្ត្រច្បាស់ជាឆ្លងផុតវ៉ៃធីយ៉ាងម៉េចហើយនិយាយយ៉ាងម៉េចហើយអ្នកតំណាងទីអ៊ូមានបបងការប្រដឹងផ្ដាល់ទេការប្រដឹងផ្ដាល់នៅបន្តប៉ុន្តែខ្ញុំអាចដោះស្រាយបានអ្នកតាពីធ្វើការងារខ្លួនឯងបានល្អទៅតែរឿងពីខ្ញុំចង់ឲ្យអ្នកតាពីជួយផេនត្រិច
ខ្ញុំនឹងថាប៉ាឯងច្បាស់ជាចេះលុយក្រោយខ្នងនៃបកនយោបាយអ៊ូយ៉ុងយាក់ហើយឯងទៅវិញប្រាប់ប៉ាឯងថាពីពេលនេះទៅលុយកាក់មួយកាក់ក៏មិនឲ្យពួកគេដែរណាអាយិនចង់ឲ្យនាងផ្ញើលិខិតក្នុងគេហត្ថពលក្នុងមន្ទីរពេទ្យជាសាច់ញាតិអ្នកស្លាប់បាំងជាឈាមទៀមទាសំណងពីខ្ញុំដោយគ្មានហេតុផលខ្ញុំទៅធ្វើឲ្យគ្រប់គ្នានៅ MP ឈរនៅខាងខ្ញុំទាំងអស់លោកស្រីគ្មានបញ្ហាអ្វីធំដុំទេគ្រាន់តែរលត់បន្តិចបន្តួចគ្រូពេទ្យលៀបថ្នាំតែបន្តិចទៅបានហើយឥឡូវនេះចាប់ផ្ដើមសម្អាតមុខរបួសរួចហើយចាក់ថ្នាំតេតាណូសឲ្យគាត់ទៅអូខេម៉ាក់របស់នាងអាយុច្រើនហើយកុំឲ្យគាត់នៅផ្ទះម្នាក់ឯងណាខ្ញុំដឹងហើយថ្ងៃក្រោយខ្ញុំនឹងប្រយ័ត្នខ្ញុំមិនមែននៅផ្ទះម្នាក់ឯងទេខ្ញុំនឹងប្តីខ្ញុំនៅផ្ទះពីរនាក់មិញនេះគឺចង់ចាក់តែឲ្យគាត់មិនប្រយ័ត្នទៅប្រលាកត្រូវដៃការពិតប៉ារបស់នាងក៏ចាស់ដែរនាងរំពឹងលើគាត់មើលថែម៉ាក់របស់នាងមិនមែនទេខ្ញុំប៉ាខ្ញុំស្លាប់ច្រើនឆ្នាំហើយថាម៉េចប៉ាខ្ញុំស្លាប់បាត់យូរហើយថ្មីថ្មីនេះការចងចាំរបស់គាត់ខ្សោយណាស់រឿងខ្លះចាំបានរឿងខ្លះចាំមិនបានទេគាត់ដូចជាចាំមិនបានថាប៉ារបស់ខ្ញុំស្លាប់ទេហើយមួយថ្ងៃមួយថ្ងៃថានៅផ្ទះឃើញប៉ារបស់ខ្ញុំពីដំបូងខ្ញុំស្មានតែមានខ្មោចទៀតផងមនុស្សចាស់ជាច្រើនសុទ្ធតែខ្សោយនឹងការចងចាំឥឡូវចេះចោះនាងនិងម៉ាក់របស់នាងកុំអើទៅអីខ្ញុំប្រាប់ផ្នែកមនុស្សចាស់និងផ្នែកស្មារតីឲ្យពួកគេមកមើលគាត់មិនភ្លែតចាស់អរគុណហើយលោកគ្រូពេទ្យមិនអីទេអ្នកគ្រូពេទ្យបងអ្នកគ្រូពេទ្យរកឃើញទីតាំងហើយណាខ្ញុំចង់យកព័ត៌មានផ្ទាល់ខ្លួនរបស់លោកសៃឈិនផ្ញើទៅផ្នែកមនុស្សចាស់ឲ្យគេទទួលបន្តផ្នែកស្មារតីហ៎លោកសង្ស័យថាគាត់មានជំងឺអន់ថយស្មារតីប្រហែលជាអញ្ចឹងប៉ុន្តែត្រូវរងចាំពួកគេបញ្ជាក់សិនអ្នកជិះ feel អ្នកជំងឺដែលលេបកូកេអ៊ីន5កញ្ចប់នោះកូកេអ៊ីន5កញ្ចប់គឺសុទ្ធតែនៅផ្លូវអាហារកុំលេបពីក្រពះមកដល់5សង់ទីម៉ែត្របានចាក់ថ្នាំ Disipam 5មីលីក្រាមហើយបើអញ្ចឹងឆ្លុកក្រពះឲ្យគេទៅមិនឈិនស៊ុយចង្វាក់បេះដូងគេលោតញោមណាស់ចុះទៅមើលតើខ្ញុំត្រូវការតកគេស្រាប់តែមិនស្រួលដល់ត្រង់សុភីឈាម192លើ130កម្ដៅ40ឥឡូវជិះចុះឡើងលឿនណាយ៉ាមិនដាច់ស៊ុយប្រសិទ្ធិរេកធំប្រហែលជាជ្រាបថ្នាំកូកាអ៊ីនឬកែស្រូបចុកអស់ហើយឥឡូវមានអក្រពលថ្នាំ Disipen 5មីលីក្រាមចូលស្រូបនីត្រូកាលីសេរីនអូខេហើយនឹងឆ្លុកកាពះផ្នែករួមប្រាប់ទៅផ្នែកកាពះពវៀនមានការឆ្លុកកាពះជាបន្តវាពិបាកបន្តិចហើយទ្រាំបន្តិចទេអូកអូកអូទ្រាំបន្តិចណាស់ទ្រាំបន្តិចទ្រាំបន្តិចទៅទ្រាំបន្តិចរួចឥឡូវហើយអូកមើលមិនតាន់ឃើញទេចូលជ្រើបន្តិចទៅឃើញហើយបាទឃើញហើយតបអីហ្នឹងដង្គៀមជាពួកកាវកាត់ដំណាក់កាលនេះគឺជាដំណាក់កាលសំខាន់បំផុតអ្នកជំងឺទើបតែមានអាយុ5ឆ្នាំប្រាប់បេះដូងរបស់គេស្ដាងជាមនុស្សធម្មតាបេះដូងរបស់គេលោតញាប់បើសិនជាជួបនៅស្ថានភាពបែបនេះតើទាំងអស់គ្នានឹងថាគួរធ្វើយ៉ាងណាទេលោកដឹងទេហើយនាងដឹងទេអើលោកគ្រូពេទ្យហើយមិនអញ្ចឹងហើយលោកគ្រូថាងមីងចេញមកបញ្យលពួកខ្ញុំដល់ផ្ទាល់ទៅតើបានទេគាត់ជាគ្រូពេទ្យក្រុមបាត់កលហើយគាត់ចេញមកគ្នាហើយថាលោកគ្រូពេទ្យថាងមីងមានការរវល់ណាស់មែនទេគាត់មានការរវល់ណាស់ឡូឡាម៉ាឡេហើយនាងគ្នាមិនអាចធ្វើអ្វីតាមតែចិត្តនោះទេការធ្វើការងារត្រូវតែឲ្យស៊ីមីនអីវីដេអូត្រូវបញ្ជូនទៅសាលាធ្វើជំនាញឥឡូវពួកគេថាថាងមីងគឺជាអាយដលរបស់ពួកគេពួកគេចង់មកគ្រប់សម្ពាធចេះណាគ្រូពេទ្យថាងលោកគ្រូពេទ្យថាងមិនខ្វល់ទេចូលពូនក្នុងបន្ទប់បាត់ទៅហើយហូគោថាខ្លួនគេអាចទប់ទល់នឹងសិស្សទាំងអស់នេះបានអញ្ចឹងក៏បណ្ដោយគេទេខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាឲ្យថាលោកគ្រូពេទ្យថាងមីងគាត់កំពុងមានការរវល់ចំណែកខ្ញុំជាគ្រូពេទ្យថាងគ្រូពេទ្យទីប្រឹក្សានៅទីនេះការវាកាន់អញ្ចឹងអញ្ចឹងខ្ញុំស្ទាត់ជំនាញណាស់អញ្ចឹងខ្ញុំបញ្យលជូនអ្នកទាំងអស់គ្នាក៏ដូចគ្នាដែរហើយនេះហើយអ្នកទាំងអស់គ្នាគួរតែស្ងប់ចិត្តតែមែនទេ
ខ្ញុំចង់ជួបលោកគ្រូប៉ែនចង់ជួបលោកគ្រូប៉ែនថាំនេះខ្ញុំចង់ជួបលោកគ្រូប៉ែនថាំនេះត្រូវហើយចង់ជួបលោកគ្រូប៉ែនថាំនេះមានការអីគ្រូប៉ែនថាំឆាប់បាត់វាឆាប់បាត់វាទៅបាត់វាមកអង្គុយខាងនេះបើសិនជាក្រុមសិស្សទាំងអស់នោះមិនទៅណាខ្ញុំមិនអាចចេញទៅបានទេនាងជំនួសខ្ញុំជួយដាក់មើលបន្ទប់ចាំខ្ញុំប្រគល់ឯកសារឲ្យនាងការប៉ិនពួកគេគ្រាន់តែចង់ជួបលោកជជែកលេងជាមួយលោកលោកតែបំពេញបំណងពួកគេមកផ្លាត់តែប្រជុំមុខជាមួយអ្នកជំនួសខ្ញុំដឹងថាគួរនិយាយយ៉ាងម៉េចប៉ុន្តែជាមួយនឹង fan ខ្ញុំពិតជាពិបាកនិយាយណាអញ្ចឹងឯងមនុស្សហូកើចូលចិត្តនិយាយណាឥឡូវមានមនុស្សជាច្រើនស្ដាប់គេនិយាយលោកត្រៀមញ៉ាំបាយថែត្រង់ក្នុងហ្នឹងឯងមិនអាចទេហ៎មែនណាបន្តិចទៀតចាំខ្ញុំទិញឲ្យញ៉ាំឆ្មាធ្លាក់ចូលទឹកមានពណ៌អីអេសឺមានទីចំណាយនោះមិនត្រូវហ៎អញ្ចឹងនាងក៏ប្រហែលជាមិនអាចទីត្រូវដែរហាពណ៌ចំណាយនោះគឺសឺមីងគេទីរួចហើយពណ៌បាត់សម្រាប់នាងទីមិនត្រូវទេដើមមើលបន្ទប់ទៅអញ្ចឹងក្បាច់សេរីក្បាច់កង្កែបឬក៏ក្បាច់ឆ្កែបាទឆ្កែធ្លាក់ចូលក្នុងទឹកវាច្បាស់ជាក្បាច់ឆ្កែហើយក៏ប៉ុន្តែឥឡូវចេះចោះនាងទៅដើមមើលបន្ទប់សិនទៅរួចហើយចាំខ្ញុំប្រាប់នាងបានទេកញ្ចប់ទី3យកចេញមកហើយកញ្ចប់ទី4កញ្ចប់ទី4ក៏យកចេញមកដែរឥឡូវនៅសងកញ្ចប់ចុងក្រោយជីបចោលឡើង1055សម្ពាធឈាម206លើ136 10មីលីក្រាមបង្ហូនីត្រាកូលីសេរីនចា៎នេះមើលថងស៊ូវើពេលដែលយកចេញមកមានធ្លីឬអត់អត់ទេតើអ្នកជំងឺមានលើឈាមទេគេមិនបានប្រាប់ថាគេមានជំងឺលើឈាមទេក៏មិនធ្លាប់ប្រតិកម្មនឹងថ្នាំណាដែរថាថ្នាំមានចាំមកធ្វើជាគ្រូពេទ្យមិនជាកាងងាយស្រួលទេហើយធ្វើគ្រូពេទ្យសួតនឹងបេះដូងវារឹតតែមិនងាយថែមទៀតទាំងអស់គ្នាដឹងទេយើងគិតជាមជ្ឈុំក្នុងមួយឆ្នាំមួយឆ្នាំតើមន្ទីរពេទ្យ MP វះកាត់បេះដូងនឹងសួតប្រហែលដងគិតត្រឹមឆ្នាំមុននេះណាផ្នែកសួតនឹងបេះដូងបានប្រាប់បន្ទប់វះកាត់ចំនួន857ដងជាមធ្យមក្នុងមួយថ្ងៃត្រូវធ្វើការវះកាត់3ឬក៏4ដងតើសិស្សទាំងអស់គ្នាមានអ្វីចង់សួរទៀតទេណាលោកគ្រូពេទ្យថាំងមីងដល់មកដើមមើលបន្ទប់ហើយហ៎អាយពេទ្យថាមីងពេទ្យថាមីងខ្ញុំចង់ចិត្តលោកខាងណាខ្ញុំចង់ឲ្យដល់របស់ខ្ញុំខ្ញុំចង់លោកពេទ្យថាមីងខ្ញុំចង់ឲ្យដល់របស់ពួកខ្ញុំស្ងប់ស្ងប់ស្ងប់ទាំងអស់គ្នាអរគុណកំឡូឡាកំឡូឡាខ្ញុំតំណាងឲ្យផ្នែកបេះដូងហានសុទ្ធនៅមន្ទីរពេទ្យ MP ស្វាគមន៍អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាជាឡៃហុងកុងអូគឺសិស្សច្បងសិស្សបងតាខ្ញុំនេះណាចូលចិត្តជជែកលេងជាមួយនឹងសិស្សបងណាគ្រាន់តែផ្នែកជំងឺហៅខ្ញុំទៅពិនិត្យមើលជំងឺជាបន្ទាន់អលិជាចោះអ្នកទាំងអស់គ្នា Facebook របស់ខ្ញុំ ID ខ្ញុំយកអត់ទៅអត់បញ្ហាទេអត់បញ្ហាទេខ្ញុំឲ្យតែ account របស់ខ្ញុំទៀតផងឡងពួកសិស្សបងឥឡូវនេះស្អាតណាស់អឺរីឯមុខសុទ្ធតែមានហុងស៊ុយខ្ញុំទៅធ្វើការសិនលាសិនហើយសិនចាំខ្ញុំខ្ញុំទៅអត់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 អាយហៅបងប្អូនមកធ្វើស្អីទីនេះគឺជាមន្ទីរពេទ្យណាប្រកាសជាអាការៈពីដល់នេះអត់ហើយគេថាវាមិនត្រូវគ្នាជាមួយបងធំទេបាទជាអាការៈខាន់ធ្វើឲ្យអាម៉ាស៊ីននោះណាមិនត្រូវគ្នាជាមួយបងធំទេបងធំយកចេញមកហើយនៅមែនបងធំខ្ញុំយកមិនដឹងចាំនិយាយមកមែនហើយមុននេះខ្ញុំសួរបងធំពួកលោកមានធ្លាប់ប្រតិកម្មនឹងថ្នាំឬអត់ធ្លាប់វាកាត់ឬអត់មានលើឈាមឬអត់តើអ្នកណាឆ្លើយប្រាប់ខ្ញុំថាគ្មានហ
ឈិនឈិញហួយសូមមកបញ្ជូលណាឥឡូវខ្ញុំសួរពួកលោកម្ដងទៀតលីយ៉ាស៊ីងបងធំរបស់ពួកលោកគេធ្លាប់ប្រតិកម្មនឹងឆ្នាំអ្វីដែរទេមិនដឹងទេអត់ដឹងទេរឿងផ្ទាល់ខ្លួនអត់ដឹងទេចុះមានធ្លាប់ឮថាគេធ្លាប់វះកាត់អីទេមានជំងឺលើឈាមទេបេះដូងមានបញ្ហាឬអត់តើអ្នកណាអាចឆ្លើយបានមិនដឹងទេអត់ដឹងទេខ្ញុំនៅបងគាត់និយាយផងបងសួរគាត់ទៅឥឡូវទូរស័ព្ទទៅបងសួរគាត់ច្បាស់ទៅណាឯកសារក្នុងឆ្នាំរបស់អ្នកជំងឺមិនច្បាស់លាស់ខ្ញុំមានតែសន្និដ្ឋានទៅតាមបទពិសោធន៍តែប៉ុណ្ណោះយោងតាមចង្វាក់បេះដូងគេប្រហែលជាមានជំងឺសរសៃឈាមបេះដូងនៅសល់កូកាអ៊ីនមួយកញ្ចប់ទៀតមិនទាន់យកចេញមកឥឡូវនេះថង់កស៊ូចាប់ផ្ដើមធ្លាយធ្វើឲ្យគេមានសភាពពុលយ៉ាងធ្ងន់ធ្ងរអោះព្រោះថ្នាំពុលកូកាអ៊ីនទៅធ្វើឲ្យសម្ពាធស្រាប់ទាំងខ្ពស់ចង្វាក់បេះដូងលោតញាប់ធ្វើឲ្យជំងឺសរសៃឈាមដែលមានស្រាប់វិវត្តទៅជាស្ទះសាច់ដុំស្ថានភាពបែបនេះគឺមានវិធីពីរទី1បញ្ជូនគេទៅបន្ទប់វះកាត់វះបើកផ្លូវអាហារយកកូកាអ៊ីនចេញមកភ្លាមមិនបានទេមិនអាចពន្យារពេលបានទេបាទចូលដល់កាពះឆ្លងកាត់សរសៃឈាមខ្មៅហូរចូលទៅដល់បេះដូងគឺចាប់ហើយវិធីទី2គឺសុងក្រពះបន្តទៀតហើយបានអញ្ចឹងសុងក្រពះទៅស្ថានភាពគេយ៉ាងម៉េចដែរពីឈាម188លើ119ជីបចំ145ពួកលោកចាក់ DC Pen ឲ្យគេតាំងពីកាលណាពីណាទៅអស់ជាឆ្នាំនេះប្រហែល2នាទីកន្លះក្នុងរយៈពេល2នាទីកន្លះយើងត្រូវតែយកកូកាអ៊ីន2កញ្ចប់ចុងក្រោយចេញមកឲ្យបានចាប់ដើមទៅជួយប្រាប់មកខ្ញុំផងនៅសល់ពីប្រហែលទៀតនៅសល់មួយនាទី40វិនាទីកុំអរំពួកយើងនៅសល់ពេលឃើញហើយផ្លូវអាហារដូចជារួមតូចពេលគៀបចេញមកក៏បង្ខំណាស់នៅសល់មួយនាទី8វិនាទីកូកាអ៊ីនជ្រាបហើយកុំខំយកចេញមកតាមស្រួលនៅសល់52វិនាទីកុំខំអីនៅសល់ពេលនៅសល់40វិនាទីចុងក្រោយ30វិនាទី25 19បន្តិចទៀតខ្ញុំបញ្ជូនអ្នកជំងឺទៅបន្ទប់សង្គ្រោះបន្ទាន់នៃផ្នែករបស់លោកហើយណាអត់បញ្ហាពេលនឹងនៅហើយចាំវះកាត់បេះដូងទៅប្រសិនណាបញ្ញាផៅទាំងអស់គ្នាមកប្រជុំព្រោះក្នុងដៃខ្ញុំមានដំណឹងដល់កក្រាកមួយចង់ឲ្យអ្នកទាំងអស់គ្នាធ្វើឲ្យផ្អើលឯកសារផ្ញើទៅឲ្យទាំងអស់គ្នាហើយសាច់ញាតិជនល្មើសនៅក្នុងក្តីសាលាមត្តេយ្យមៃឈីទាសំណងគ្មានហេតុផលពីបុគ្គលិកពេទ្យនៅ MP ចង់ជំរិតតែម្ដងលើកដំណឹងថាសំណងដែលទៀមទាឈានដល់លេខ8ខ្ទង់រីខីជួយមើលព័ត៌មានពេលយប់នៅថ្ងៃនេះមានចំណុចណាអាចដកចេញឬអត់យកមកពេលនឹងមកផ្សាយព័ត៌មាននេះអូខេចំណុចសំខាន់កំភ្លែរំលឹកដល់ពាក្យមើលឃ្លាថាសាច់ញាតិជិលល្មើមិនដឹងខុសត្រូវរួមដៃជាមួយអ្នកដំណាងរាជទាសំណងគ្មានហាត់ផាពីប្រធានផ្នែកសរសៃប្រសាទ MP ស្មើនឹងការចាប់ចម្រិតនឹងហើយថូមីចាត់សមាជិកតាមដានសម័យខ្លួនផ្ទាល់24ម៉ោងមិនត្រឹមតែគេទេនៅមានអ្នកដំណាងរាជអូចងយាកទៀតនិយាយរួមជួបម្ដងសួរម្ដងសួរដល់គេធុញសួរដល់គេខឹងទៀតឆាប់Sandy លួចបង្ហាប់ដំណឹងឲ្យអ្នកមានអាជីពដូចគ្នាកាសែតវិទ្យុទូរទស្សន៍និយាយរួមត្រូវតែធ្វើរឿងនឹងអាប់អាលប្រហែលម៉ោងទៀតដល់ព័ត៌មានពេលយប់ហើយទាំងអស់គ្នាឆាប់ធ្វើការទៅចាំមិនដែរខ្ញុំអត់ចន្លោះអីទេអរគុណអ្នកហាជីវខ្ញុំចង់ឲ្យព័ត៌មាននឹងផ្ញើផ្អើលពី3ថ្ងៃចាប់ដល់លោកស្រីវាងដឹងថាក្នុងដៃគេអត់មានធីប
ខ្ញុំនឹងដោះស្រាយរឿងនឹងដឹកខ្លួនឯងប៉ុណ្ណឹងសិនចុះណាយ៉ាងម៉េចផេត្រិកផ្នែកស្មារតីបញ្ជូនមនុស្សមកម្នាក់លោកយាយម្នាក់នោះរលាកទឹកដៅនៅផ្នែកជំងឺបន្ទាន់បងឈិនសង្ស័យគាត់មានជំងឺអន្ធស្មារតីដូច្នេះត្រូវបញ្ជូនគាត់ផ្នែកស្មារតីនេះជាសិទ្ធិរបស់អ្នកជំងឺក្បាលខាងឆ្វេងមានសមោលមួយសង្ស័យជាដុំសាច់ផ្នែកស្មារតីប្រជុំរួចពួកគេមានចំបល់សេចក្តីខ្ញុំទៅនិយាយជាមួយគ្រូពេទ្យវាងរួចសិទ្ធិបង្ហាញថាសរសៃប្រសាទខួរក្បាលគាត់អត់មានរួមតូចទេអ្វីដែលធ្វើការចងចាំគាត់ច្បូកច្បល់ប្រហែលជាមិនមែនមកពីខួរក្បាលចង់អន្ធរឬស្មារតីទេគឺដុំសាច់ចាក់ទៅជំហៀងក្បាលបណ្ដាលមានជំងឺឈួតជ្រូកធ្វើគាត់រវើរវាយភាពប្រហែលនេះធំណាស់ឥឡូវអ្នកជំងឺនៅណាត់ទេបងយានបញ្ជូនគាត់ទៅផ្នែកវេជ្ជសាស្ត្រថតម៉ាញេទិកបើមិនជាថាសមោលនៅក្នុងខួរក្បាលគាត់គឺជាដុំសាច់នោះត្រូវបញ្ញាប្រាប់អ្នកផ្ទះរបស់គាត់ទៅរៀបចំព្រះកាត់ឲ្យគាត់ជាបន្ទាន់លោកយាយបន្តិចទៀតពេលសម្រានកុំកំរើកណាពេលពលាប្រហែលជាយូរតែងប៉ុន្តែយាយបាត់ភ្នែកទុកថាជាការកេងទៅបានហើយណាចង់ធ្វើអីហ្នឹងខ្ញុំគ្រាន់តែរលាត់ដៃមកពេទ្យមិនក៏បដូរបន្ទប់ជំងឺមួយហើយមួយទៀតកូនស្រីមានរឿងអីកាត់ឡើងគ្មានអីទេគ្រូពេទ្យគ្រាន់តែពិនិត្យឲ្យម៉ាក់អន្តាអញ្ចឹងបន្តិចទៀតពេលពេទ្យពិនិត្យឲ្យម៉ាក់ឯងកុំភ្លេចកំដរប៉ាឯងកុំឲ្យគាត់ដើរផ្ដេសផ្ដាសអ្នកគ្រូពេទ្យរំខានជួយប្រាប់ប្តីខ្ញុំថាមិនបាច់ឲ្យគាត់បារម្ភពីខ្ញុំទេម៉ាខ្ញុំប្រាប់ម៉ាក់ប្រហែលដងហើយថាលោកប៉ាស្លាប់បាត់តាំងពីយូរហើយម៉ាក់គាត់ទៅចាំឲ្យច្បាស់ទៅឯងណាកុំនិយាយប្តីផ្ដាសប្រយ័ត្នម៉ាក់ប្រាប់ប៉ាឯងណាអ្នកនាងហ្វឹងខ្ញុំយល់ហើយលោកជេពេលនេះពួកយើងចាប់ផ្ដើមហើយពេលដែលតម្រេតខ្នងឲ្យកុំភ្លេចណាមិនត្រូវកំរើកទេកាច់ចេញពីសើអស់ទាំងនោះហេកាហ្វេខ្លះកែវនេះអរគុណលោកនិយាយត្រង់ចុះករណីគ្រឿងញៀនចូលក្នុងខ្លួនមនុស្សខ្ញុំមិនអាចជួបប្រទះទេស្មានមិនដល់ខ្ញុំអាចធ្វើបានកាលពីមុនខ្ញុំក៏មិនស្មានថានាងអាចដោះស្រាយជំងឺបែបនេះបានដែរខ្ញុំយល់ថាពេលនេះវាគឺជាការល្អណាស់នាងក៏ដឹងដែរថាខ្ញុំមិនងាយសរសើរអ្នកណាទេអាចបានលើពាក្យលោកនិយាយថាល្អខ្លាំងណាស់ច្បាស់ជាកិត្តិយសរបស់ខ្ញុំហើយមិនបាច់សរសើរខ្ញុំម្ដងទៀតទេអាចឲ្យរង្វាន់ខ្ញុំបានទេរង្វាន់អីទៅឆ្នាំ2017ខែ3លោកបានជួយមនុស្សចាស់អាយុ63ឆ្នាំម្នាក់វាកាត់ផ្លាស់ប្ដូរសរសៃឈាមក្រហមឲ្យខ្ញុំមើលបានទេតែប៉ុណ្ណឹងអត់បញ្ហាទេនៅមានទៀតហើយកាលពីឆ្នាំមុនលោកបានវាកាត់ផ្ដូរបេះដូងនឹងសួនក្រណបាពេលរៀបការនាងដូចជាមិនមែនលោកលន់ដល់ម្លឹងទេកាលនោះគឺមិនទាន់ខំរៀនអោះសុំសុំមួយទៀតកាលនោះឆ្នាំ2018លោកបានវាកាត់ឲ្យក្មេងអោះគុំតានាងនិយាយខ្ញុំភ្លេចបាត់ទៅហើយឥឡូវនាងសរសេរកដឲ្យសេតទៅទៅវីដេអូវាកាត់របស់ខ្ញុំគឺនៅលើគេទាំងអស់អរគុណអញ្ចឹងខ្ញុំទៅធ្វើការហើយខ្ញុំគិតថាលោកនឹងអង្គុយយូរទៀតអ
សំទោអូនសំឡាញ់នៅពេលដែលចេញពីធ្វើការមានអ្នកជំងឺបេះដូងត្រូវការវះកាត់ជាបន្ទាន់ប៉ុន្តែនៅពេលដែលធ្វើឈាមគេរត់ទើបដឹងថាសរសៃឈាមក្រហមរបស់គេប្រែរូបរាងហើយចាក់ថ្នាំស្ពឹកឲ្យបេះដូងរបស់គេមិនបានទេពួកយើងក៏យកសរសៃជើងរបស់គេមកភ្ជាប់សរសៃបេះដូងយ៉ាងហើយបានជាយឺតពេល2ម៉ោងខ្ញុំមិនចង់ស្ដាប់ទេបងក៏មិនចឹងទៀតបានឬអត់ខ្ញុំជាគ្រូពេទ្យបងក៏ជាគ្រូពេទ្យដែរហេតុអីក៏បងមិនអាចមកផ្ទះហេតុអីបងណាត់ខ្ញុំញ៉ាំបាយម្ដងណាក៏យឺតយ៉ាវហេតុអីពេលដែលជួបខ្ញុំម្ដងណាគឺបងតែងតែនិយាយរឿងអ្នកជំងឺខ្ញុំជាប្រពន្ធបងណាបងគិតថាពួកយើងខកគ្នាត្រង់បងទុកវិជ្ជាសាស្ត្រជាការងារទី1ចាំហើយណាខ្ញុំចាំបានថាខ្ញុំរៀបការរួចហើយលោកស្រីថាងដែលលោកស្រីទាសំណងពីលោកគ្រូពេទ្យយ៉ាងឯថាប្រមាណដែរលើពី10លានទេប្រុសលោកស្រីចាំមនុស្សច្រើនណាស់លោកស្រីមិនរៀបចិត្តបន្តិចទេលោកស្រីត្រប់និយាយដាក់មន្ទីរពេទ្យ MP ថាឲ្យតែព្រមសងលុយមិនប្រដងទៅមន្ទីរពេទ្យអភិវឌ្ឍវិជ្ជាសាស្ត្រទៅអស់ទៀតទៅត្រូវការទាសំណងប្រមាណណាមែនហើយមែនហើយខ្ញុំចង់ស្រីជួយនិយាយប្រាប់ពួកជាសំណងថាទៅទេសូមលោកស្រីជួយបញ្ជាក់ចាំទៅជាសំណងលោកស្រីខ្ញុំចង់ស្រីទេមិនដឹងថាមនុស្សមិននិយាយហាត់ផលអញ្ចឹងទេឬមួយពួកយើងមិនចង់ជួយគាត់ប្រកបទេក្រកំភ្លើងត្រីក្បាលមិនអាចនឹងងាយស្រួលទេមែននឹងអ្នកវះកាត់កំបិតគោលគឺវៃធីទៀតផងជាអ្នកខ្លាំងជាងគេវះកាត់ខួរក្បាលទូទាំងហុងកុងសូម្បីគេក៏ធ្វើមិនបានគាត់អាចបន្ទោសអ្នកណាសេស៊ីអញយល់ថាសាច់ញាតិនោះចង់ឆ្លៀតឱកាសទៀមទាឲ្យបានសំណងតើមែនទេព្រឹកមិញខ្ញុំចូលមើលគេហទំព័រមន្ទីរពេទ្យឃើញមានគេនិយាយរឿងនឹងនៅក្នុងវេទិកាតែការពិនវិធីវះកាត់របស់វៃធីគ្មានបញ្ហាទេដូច្នេះទោះជាសាច់ញាតិអ្នកស្លាប់ប៉ណ្ដឹងផ្ដោតតុលាការក៏ប្រហែលជាមិនបានសំណងអ្វីដែរទីនេះជាកន្លែងដែលពួកខ្ញុំញ៉ាំបាយបុគ្គលិក MP ជាង 1,500 នាក់មួយថ្ងៃ3ពេលសុទ្ធតែដោះស្រាយនៅទីនេះអាហារដ្ឋានពួកខ្ញុំល្បីណាស់ធ្លាប់ចុះផ្សាយទស្សនវិស័យទៀតផងអើតើទិញអីញ៉ាំនៅខាងនោះទៅទាំងអស់គ្នាចូលចិត្តញ៉ាំអីកុំងតាមចិត្តណារីអាការភ័យនោះគ្រាន់តែចូលការទៅបានហើយអរគុណលោកគ្រូប៉ែតអរគុណលោកគ្រូប៉ែតអរគុណលោកតាស្រួលអរគុណអរគុណអរគុណលោកគ្រូប៉ែតហើយវ៉ាវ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 គាត់ជួនមែនញ៉ាំអីដែរនឹងលោកគ្រូប៉ែតហើយចាំពីល្មមខ្ញុំក៏នាំនិស្សិតមកញ៉ាំបាយដែរបើនិយាយទៅហត់ជាងការវះកាត់ទៅទៀតណាអេសេស៊ីអានណាអ្នកតាមស្រឡាញ់យើងនោះអ្នកណាតាមស្រឡាញ់អ្នកណាហេលោកមិនដឹងទេគឺលោកគ្រូប៉ែតផាន់នោះណាគឺស៊ីលទ័រទាំងអស់គ្នាមិនដឹងទេគ្រូគេទៅដល់ណាគេទៅដល់នោះដែរសេស៊ីទៅដល់ទីណាក៏គេទៅតាមសេស៊ីបើមានពេលប្រាប់គេផងណាក្នុងនាមជាគ្រូប៉ែតត្រូវឯករាជ្យបន្តិចកុំធ្វើដូចជាដង្កូវតោងគេអញ្ចឹងបាត់បង់ភាពថ្លៃថ្នូររបស់មនុស្សប្រុសអើលោកគ្រូប៉ែតហើសើទាំងនោះដូចជាហៅលោកហើយអូអើប៉ណ្ណឹងចុះនាំគ្នាញ៉ាំទៅណាលោកគ្រូប៉ែតហើមានការអីខ្ញុំចង់ប្រាប់លោកសេតើមិនមែនអ្នកតាមស្រឡាញ់ខ្ញុំទេឬតែមិនមែនអកេដែលលោកនិយាយនោះតិចនិចវាកាត់របស់គេមិនអន់ជាងលោកទេលោកកំភ្លេចអីសោះថ្ងៃនោះបើមិនបានគេជួយវាកាត់ឲ្យលោកទេតើលោកអាចសរសេរពាក្យថាធ្វើបានរលូនក្នុងរបាយការណ៍ទេ
មិនតបបាននិយាយទេបើសិនជាលោកហ៊ាននិយាយដើមសេតើទៀតខ្ញុំច្បាស់ជាប្រាប់គេគ្រប់គ្នាពីរឿងក្នុងបន្ទប់ផ្ទះកាត់នៅថ្ងៃនោះញ៉ាំបាយទៅញ៉ាំបាយទៅមេស៊ីយ៉ាខ្ញុំប្រាប់នាងប្រមាថដងហើយដេករបួសមិនអាចដេររយៈពេកទេម្ដងទៀតឲ្យខ្លះហានបន្តិចមកឈិនអេសេតើយ៉ាងម៉េចនឹងផ្នែកជំងឺបន្តទៅបញ្ជូនអ្នកជំងឺឈ្មោះថាលីយ៉ាស៊ីទៅផ្នែកបែកដងនឹងសួតលោកគ្រូឲ្យខ្ញុំចុះមកបញ្ជាក់ប្រវត្តិជំងឺអ្នកជំងឺខ្ញុំឆ្ងាយលោកអឺបានទទួលបានហើយឬនៅខ្ញុំទៅឆែកមើលឲ្យចាំខ្ញុំនៅទីនេះហើយណាមេស៊ីខំប្រឹងហាត់ទៅកុំភ្លេចមួយមជុលចុងក្រោយត្រូវទីញឲ្យតឹងចាកំពុងរៀនវិធីដេររបួសហ៎ណែណែនាងដេររាក់ទៅហើយនៅពេលដែលនាងទីញឲ្យតឹងនឹងធ្វើឲ្យមករបួសកាន់តែរហែកគិតយ៉ាងម៉េចទៅខ្ញុំធ្វើតាមបង្គាប់ហើយព្រោះកិច្ចការនេះមិនដូចជាកិច្ចការទូទៅទេដូច្នេះពេលដែលដេរមជុលត្រូវរក្សាកម្រិតជាមួយនឹងមករបួសមិនចឹងសាមើលម្ដងទៀតទៅត្រូវហើយចាំទុកណាវិធីដែលស្បាយត្រូវតែមួយមជុលគឺរួចរាល់រក្សាកម្រិតក្នុងមជុលប្រហែលជា5មីលីម៉ែត្រជុលមជុលនឹងចេញមជុលត្រូវរក្សាក្នុងកម្រិតស្បែកគឺមិនអាចឲ្យធ្លាយស្បែកទេកុំបង្ខំណាណែតាមសម្រួលទៅមួយមជុលនេះជ្រៅពេកហើយដាក់ចិត្តបន្តិចត្រូវមើលមុខរបួសកុំទុកដូចជាខោអាវដែលរបួសត្រូវពឹងលើកម្លាំងកដៃហើយប្រើកម្លាំងធៀបមជុលចេញមកឃើញហើយឬនៅនៅនឹងហ្វឹងខ្ញុំមកតែឃើញក្នុងខួរក្បាលម្ដាយរបស់នាងមានដុំសាច់មួយអង្កត់ផ្ចិតប្រហែលជា1សង់ទីម៉ែត្រដុំសាច់នោះនៅចំហៀងក្បាលខាងឆ្វេងគឺនៅចំសៀបផ្កាចាក់ចូលជ្រៅបន្តិចព្រោះតែដុំសាច់ហ្នឹងទៅធ្វើឲ្យការចងចាំម្ដាយរបស់នាងចំពោះចំណល់ធ្វើយ៉ាងម៉េចទៅលោកគ្រូប៉ែនមិនបាច់បារម្ភពេកទេដុំសាច់គ្មានស្ថានភាពមិនល្អទេតែពួកខ្ញុំឲ្យយោបល់នាងឆាប់វាកាត់ឲ្យគាត់ទៅម្នាក់នេះលោកគ្រូប៉ែនអ៊ីថៅជាប្រធានផ្នែកសរសៃប្រសាទខួរក្បាលរបស់ MP បើនាងអត់បញ្ហាទេការវាកាត់លើកនេះគឺលោកគ្រូប៉ែនយ៉ាទៅទូខុសត្រូវខ្ញុំអត់បញ្ហាទេពួកលោកជួយរៀបចំវាកាត់ឲ្យម៉ាក់ខ្ញុំទៅប៉ុន្តែម៉ាក់ខ្ញុំអាយុរឿងច្រើនហើយការវាកាត់មានហានិភ័យឬអត់ម៉ាក់នាងមានអាយុច្រើនហើយវាកាន់គឺច្បាស់ជាមានហានិភ័យដើម្បីបន្ថយការប៉ះពាល់ដល់កូនខ្ញុំសម្រេចចិត្តដោយចុះប្រើកុំព្យូទ័រនាំផ្លូវមុខរបួសតូចមួយរួចហើយកាត់ដុំសាច់ចេញវិធីវាកាត់បែបនេះវាប៉ះពាល់ដល់កូនគឺស្រាលបំផុតហើយណាថ្ងៃក្រោយភាពប្រហែលដែលមានរោគហន់ក៏ទាបបំផុតដែរលោកគ្រូប៉ែតយ៉ាងអញ្ចឹងបញ្ញាពេលកាត់ឲ្យគាត់ទៅផេនត្រិកឆាប់ទៅឆែកមើលមានបន្ទប់វាកាត់ទំនេរទេបៃធីលោកជ័យឆាន់បាត់ខ្លួនហើយមិនក៏អញ្ចឹងមិញនេះខ្ញុំបានអាចគាត់ចាំនៅក្នុងបន្ទប់ធំតែខ្ញុំត្រឡប់មកវិញក៏រកគាត់មិនឃើញខ្ញុំបានប្រាប់សន្តិសុខឲ្យពួកគេចាំមើលទ្វារមុខនិងទ្វារក្រៅហើយអ្នកនាងហ្វឹងនាងមិនបាច់បារម្ភទេបណ្ដាយនាងប្រហែលជាទៅមិនឆ្ងាយឡើយគាត់ប្រហែលជាក្នុងបរិវេណមន្ទីរពេទ្យនៅឡើយទេអាយិនតើតន់ទៅសន្តិសុខណាឆែកមើលកាមេរ៉ាប្រហែលជាអាចរកគាត់ឃើញអេលោកគ្រូប៉ែថាងអានសើទាំងអស់នោះតែជួលពួកគេទៅអស់មុនពេលទៅគេចង់ជួបលោកតែខ្ញុំប្រាប់គេថាឲ្យតាក់ទងលោកតាមអនឡាញទៅហាក្រំបើមែនថ្ងៃក្រោយការតំណាក់តំណងរបស់ផ្នែកបេះដូងនឹងសួតប្រកួតឲ្យលោកហើយអត់បញ្ហាថ្ងៃក្រោយរឿងខាងក្រៅប្រកួតលោកខ្ញុំចោះអើអ្នកលោកគ្រូប៉ែថាងខ្ញុំវាតែនឹងភ្លេច
នៅពេលដែលចេញពីធ្វើការអ្នកគ្រូពេទ្យឆឹងបានផ្ដាំខ្ញុំឲ្យប្រាប់លោករឿងអីទៅខ្ញុំក៏មិនសូវយល់នៃរបស់គេដែរគេថាឆ្មាសឆ្មាខ្មៅធ្លាក់ចូលក្នុងទឹកស្រាប់ស្អីគេនោះខ្ញុំក៏បានសួរគេថាតើមានន័យយ៉ាងម៉េចគេអត់បានប្រាប់ខ្ញុំទេតើមានន័យថាម៉េចទៅខ្ញុំក៏មិនដឹងដែរថ្ងៃស្អែកសួរគេទៀតទៅបាទបានអញ្ចឹងខ្ញុំទៅសិនហើយដែរអាយិនប្រាប់សន្តិសុខថារកលោកយាយឃើញហើយនេះនេះផងមិនចឹងឲ្យខ្ញុំនិយាយជាមួយនឹងម្ដាយនាងទៅចាស់បានមិនកង្គុយទៅនេះម្នាក់ឯងចឹងខ្ញុំអង្គុយចាំប្តីខ្ញុំមនុស្សដូចគាត់គឺអញ្ចឹងម្ដងណាក៏មកយឺតដែរហើយលោកជាអ្នកណាខ្ញុំឈ្មោះយ៉ាងអ៊ីថាងជាគ្រូពេទ្យវះកាត់អលុយីថ្ងៃស្អែកនេះវះកាត់ទេវះកាត់អីទៅខ្ញុំមកពេទ្យគ្រាន់តែរលាកដៃមិនចាំបាច់វះកាត់ស្អីឲ្យខ្ញុំនោះទេលោកយាយក្នុងគូក្បាលយាយមានដុំសាច់មួយវាធ្វើឲ្យការចង់ចាំយាយច្បោកច្បល់ថែមទាំងធ្វើឲ្យយាយរវើរវាយក៏យាយមិនដឹងដែរប្តីរបស់យាយស្លាប់យូរឆ្នាំហើយមកពីយាយភ្លេចពេលវេលាអ្វីដែលយាយឃើញគឺសត្វតែអារម្មណ៍រវើរវាយទេលោកនិយាយស្អីពេលខ្ញុំមកពេទ្យគឺប្តីខ្ញុំជាអ្នកនាំមកនឹងណាមិញនេះគាត់គ្រាខ្ញុំមកអង្គុយនៅទីនេះដែរគាត់ថាទៅណាមកផ្លែតត្រឡប់មកវិញឥឡូវហើយវីដេអូនេះគឺកាមេរ៉ានៅបន្ទប់សន្តិសុខគេថតបាននៅលោកយាយឃើញទេយាយដើរចេញពីបន្ទប់អ្នកជំងឺគិតតែពីដើរដើរទៅដើរមកម្ដងទីកន្លែងនេះអត់មានប្តីយាយមកពីណាត់ទេដុំសាញ់នៅធ្វើការចងចាំរបស់លោកយាយមានភាពច្បុកច្បល់ប៉ុន្តែកំរំអីពេលវាកាត់រួចហើយច្បាស់ជាដូចដើមវិញហើយដោយកាលពីមុនអញ្ចឹងលោកយាយអាចទុកចិត្តបានណាខ្ញុំជាប្រធានផ្នែកសិលសាស្ត្រខួរក្បាលនៅមន្ទីរពេទ្យនេះគឺខ្ញុំមានទំនុកចិត្តចំពោះការវាកាត់ស្អែកលោកយាយដូចជាគេងលក់អញ្ចឹងពេលភ្ញាក់ឡើងគឺដូចគ្មានស្អីនោះទេលោកគ្រូពេទ្យតើខ្ញុំមិនវះកាត់បានទេហេតុអីលោកឲ្យដុំសាច់នឹងនៅក្នុងខួរក្បាលខ្ញុំទៅអញ្ចឹងខ្ញុំនៅបានជួបប្តីខ្ញុំទៀតបើសិនជាលោកកាត់ដុំសាច់នឹងចោលខ្ញុំនឹងនឹកឃើញរឿងរ៉ាវទាំងអស់វិញហើយខ្ញុំនឹងបាត់បង់ប្តីខ្ញុំយាយមិនបាច់បាត់ប្តីទេខ្ញុំធានាប្តីរបស់យាយនៅតែដដែលគាត់ថានៅក្នុងបេះដូងលោកយាយរហូតយ
ចាំមិញសាការជាមួយថាំងមិញយ៉ាងម៉េចហើយអេមនុស្សដូចជាគេនៅមន្ទីរពេទ្យណាម្ដងណាគឺតែងតែមានបញ្ហាកើតឡើងឯងត្រៀមខ្លួនឲ្យហើយដោះស្រាយបញ្ហាគេទៅខ្ញុំមិនបានគិតថាដោះស្រាយបញ្ហាគេទេបើគេបង្កបញ្ហាប្រាំវៃធិដេញគេចេញពី MP ទៅឯងមិនឈឺចិត្តទេសោះធនអាហារកិច្ចខ្ញុំមិនចឹងខ្ញុំត្រូវឡើងថ្លៃជួលផ្ទះពីឯងហើយអូមិនអីទេដល់ពេលហ្នឹងខ្ញុំឲ្យយានចេញលើនឹងបន្តិចល្អគេច្បាស់ទៅជិលព្រមព្រោះគេច្បាស់ទៅជិលព្រមមែនតាអេឡើងលោកប្រធានតាលោកគ្រូប៉េតលីចៃដន់ម្លេះលោកប្រធានលោកគ្រូប៉េតលីលោកប្រធានលោកប្រធានបេតហើយបេតអើធំខ្ញុំនៅទីនេះក្នុងហបាក់អើមានថ្នាំយកមកខ្ញុំចាំមិញចាំមិញហើយត្រូវការប្រាប់យិនយិនដែរទីមិនបាច់ទេបន្តិចទៀតឡានពេតមកកុំយកខ្ញុំទៅសង្គ្រោះនៅ MP អីណាសង្គ្រោះធម្មតាបានហើយនៅមិនទីរឿងនៅថ្ងៃនេះមិនអាចនិយាយប្រាប់នារាបានទេជាពិសេសគឺវ៉ៃធីងនឹងយានអូខេកុំអារម្មណ៍អីI'm not sure if you're going to be able to do it.